គាត់នេះគាត់អ្នកក្រីក្រនេះឲ្យគួយរោស៊ីចៃតាមានបានរោស៊ីទៅអច្ចតជុំដែលបានសក្តីសុខដីចម្រើនទៅណាបានសក្តីសុខដីចម្រើនកុំឲ្យមានជំងឺឈឺឆ្កាត់អីគេជួយដល់គាត់អ្នកក្រីក្រហ្នឹងណាអាសុខសុខសានត្រានរហូតចាអរគុណច្រើននៅក្នុងនាមនេះខ្ញុំគឺជាពិធីការនីនៅក្នុងកម្មវិធីនេះខ្ញុំក៏សូមថ្លែងអំណរគុណចំនួនតំណាងឲ្យអ៊ំស្រីក៏ដូចជាក្រុមការងារសូមថ្លែងអំណរគុណដល់លោក Kevin ដែលនៅរដ្ឋ Fielder Dasha ដែលបានផ្ដល់ជាទឹកប្រាក់ចំនួន$75ហើយ $50នោះគឺឧបត្ថម្ភជាទឹកប្រាក់ជូនដល់លោកយាយហើយចំនួន $25ទៀតគឺឧបត្ថម្ភជូនដល់ក្រុមការងារយើងខ្ញុំនេះខ្ញុំតំណាងឲ្យលោកយាយក៏ដូចជាក្រុមការងារទាំងអស់សូមថ្លែងអំណរគុណដល់លោកដែលមានទឹកចិត្តសប្បុរសធម៌ដែលតែងតែគិតដល់ប្រទេសកម្ពុជាគិតដល់ជនទូរគតជនដែលនៅក្នុងប្រទេសកម្ពុជាពីព្រោះថាលោកគឺជាខ្មែរលោកតែងតែស្រឡាញ់ខ្មែរលោកចង់ជួយខ្មែរដូចគ្នានេះហើយគឺជាទឹកចិត្តដ៏ល្អបំផុតដល់ប្រប្រៃបំផុតដែលកូនខ្មែររបស់យើងចង់បាននេះខ្ញុំក៏សូមគោរពជូនពរដល់លោកឲ្យរកទទួលទានមានបានអ្វីដែលជាពិសេសគឺឲ្យលោកមានសុខសុភមង្គលក្នុងក្រុមគ្រួសារហើយសូមឲ្យមានអាយុយឺនយូររហូតទៅក្រុមការងាររបស់យើងខ្ញុំក៏សូមថ្លែងអំណរគុណសម្រាប់ការតាមដានទស្សនារបស់លោកលោកស្រីនិងកញ្ញាជាពិសេសគឺលោកពុកអ្នកម៉ែលោកពូអ្នកមីងទាំងអស់ដែលតែងតែជួយជៀវលើឌីយើងខ្ញុំទាំងអស់គ្នាទទួលស្គាល់យើងខ្ញុំក៏សូមជម្រាបជូនថាបើសិនជាលោកអ្នកជួយជៀវលើឌី original បានន័យថាលោកអ្នកជួយផ្គត់ផ្គង់នៅសិល្បករសិល្បការនីនក្នុងប្រទេសកម្ពុជាជួយផ្គត់ផ្គង់នៅផលិតកម្មដើម្បីឲ្យមានកម្មវិធីផ្លៃផ្លៃដើម្បីផ្ដិតជូនលោកអ្នកទស្សនាជាបន្តសង្ឃឹមថាលោកលោកស្រីអ្នកកញ្ញាទាំងអស់គ្នាប្រកាសជាជួយជៀវនៅឌី original ពីកម្មវិធី4 season របស់យើងខ្ញុំក៏ដូចជាផលិតកម្មបុផារបស់យើងខ្ញុំផងដែរចា៎ជាចុងក្រោយនេះខ្ញុំប្រកាសច័ន្ទក៏សូមគោរពនឹងជំរាបលាហើយជូនពរដល់លោកលោកស្រីម្សាទៀតឲ្យមានតែសុខសុភមង្គលគ្រប់ក្រុមគ្រួសារចា៎សូមអរគុណសូមជម្រាបលា